写歪同学。对。ជាកាន់តែរីកចម្រើនពីមួយចំនួនទៅមួយចំនួនហើយពេលនេះខ្ញុំសូមបង្ហាញ speaker មួយប្រភេទរបស់ក្រុមហ៊ុនយក្សចិន Xiaomi ដែលមានលក្ខណៈពិសេសជាង speaker របស់ Google ទៀតហើយប្រសិនបើអ្នកទាំងអស់គ្នានៅមិនទាន់បានមើលវីដេអូបង្ហាញពី speaker ឆ្លាតរបស់ Google ទេខ្ញុំនឹងដាក់ link នៅខាងក្រោមបើកប្រអប់ speaker នេះយើងទទួលបាន speaker មួយកំពី PLASTER និង power adapter មួយទៀតចំពោះការរចនារបស់វាមានរាងជាស៊ីឡាំងមានបាតទំហំ 118 មីលីម៉ែត្រនិងកម្ពស់ 215 មីលីម៉ែត្រវាមានពណ៌ខ្មៅតែមួយពណ៌ទេសម្រាប់ model Pro នេះបានស្រោបជាមួយនឹងជ័រគ្រៀតពេញមួយតួខ្លួនផ្នែកខាងក្រោមមានសន្ទះស៊ីលីកូនដើម្បីទប់លំនឹង speaker នេះឲ្យឈរនៅត្រង់ដដែលទោះបើសំឡេងកប់ 100% ក៏ដោយផ្នែកខាងក្រោយក្រោមមានរុនអុក 3.5 មីលីម៉ែត្រមួយនិង DC port សម្រាប់ធ្វើការផ្ទេរថាមពលដោយទ្រទ្រង់កម្លាំង 12 វ៉ុលចំណែកឯផ្នែកខាងលើនៃ speaker នេះជាប្រភេទជ័រគ្រៀតដោយបានបង្កប់ប៊ូតុងចំនួន 4 និង microphone ចំនួន 6 ដេញព័ទ្ធជុំវិញរីឯប៊ូតុង 4 នោះរួមមានប៊ូតុងបន្ថយនិងដំឡើងសំឡេងដែលមានភ្លើង LED ដេញជុំវិញទៅតាមកម្រិតសំឡេងដែលយើងសេរីប៊ូតុង play ឬ stop និងជាចុងក្រោយគឺប៊ូតុងបិទបើក microphone ដោយនៅពេលបិទវានឹងបង្ហាញភ្លើងពណ៌ផ្កាឈូកជាប់ខ្ញុំសូមបញ្ជាក់ឡើងវិញតិច speaker ឆ្លាតនេះគឺប្រើប្រាស់សម្រាប់ indoor មានន័យថាប្រើនៅក្នុងបន្ទប់ឬផ្ទះបាយជាដើមដោយតម្រូវឲ្យយើងបន្តោងសេរ៉ូមថាមពលជាប់រហូតហើយផ្ដល់នូវសំឡេង 360 ដឺក្រេដេញគ្រប់ជ្រុងនីមួយៗស្មើៗគ្នាចំពោះ speaker driver វាមានតែមួយទេប៉ុន្តែអ្នកទាំងអស់គ្នានឹងមានភាពភ្ញាក់ផ្អើលទៅនឹងសំឡេងសាច់ភ្លេងនិងបាសរបស់វាគឺវាធ្វើឲ្យយើងមានអារម្មណ៍ថា what ចុះ speaker តែមួយគ្រាប់ហ្នឹងហើយមិនបានសំឡេងល្អម្ល៉េះចុះបើពីរគ្រាប់វិញមិនទៅ speaker driver នេះមានទំហំ 2.25 អ៊ីងទ្រទ្រង់ដោយបន្ទះ chip HiFi កម្រិតកំពូលឯកទេសខាងសំឡេងហើយក៏មានក្រុមហ៊ុនល្បីៗ15ទៀតក៏ប្រើបន្ទះ chip នេះដែរសម្រាប់ការភ្ជាប់វិញយើងអាចភ្ជាប់បាន 3 របៀបគឺតាមខ្សែអុក 3.5 មីលីម៉ែត្រ Bluetooth និង Wi-Fi ទៅលើគុណភាពសំឡេងគឺមាន 3 ទម្រង់ហើយក៏ជាទម្រង់ top សំឡេងដែលទទួលស្គាល់នៅលើពិភពលោកដែរទី1គឺ Clear Vocal ទម្រង់មួយនេះគឺផ្ដោតសំខាន់ទៅលើសំឡេងមានន័យថាបើយើងប្រើទម្រង់មួយនេះសំឡេងគឺកាន់តែច្បាស់និងដាច់ស្រឡះគ្នាល្អជាទូទៅគេប្រើវាសម្រាប់ស្ដាប់ព័ត៌មានទម្រង់ទី2គឺ Bass គឺផ្ដោតសំខាន់ទៅលើបទចម្រៀង Hip Hop ឬបែបញាក់ដោយទម្រង់មួយនេះវាផ្ដោតទៅលើសាច់ភ្លេងនិងបាសឲ្យកាន់តែបុកស៊ីជម្រៅទៅតាមបទចម្រៀងទម្រង់ទី3គឺ Mal Mode គឺវាផ្ដោតទៅលើសាច់សំឡេងចម្រៀងនិងភ្លេងគឺរត់បានស្មើគ្នាទៅតាមស្តង់ដាររបស់អ្នកនិពន្ធនីមួយៗមិនត្រឹមតែប៉ុណ្ណោះទេនេះគឺជា speaker ឆ្លាតរបស់ Xiaomi speaker model Pro នេះបានបំពាក់មកជាមួយនឹងបន្ទះខួរក្បាលដោយសម្រាប់ដំណើរការនៅ software assistant ឈ្មោះថា Xiaomi និងព្រមទាំងមាន IR PLASTER remote ផងដែរមានន័យថាយើងអាចបញ្ជា speaker នេះឲ្យបិទឬបើកបដូរប៉ុសទៅលើម៉ាស៊ីនត្រជាក់ឬទូរទស្សន៍និងឧបករណ៍ផ្សេងៗទៀតដែលមាន tele បញ្ជាពេលទិញមកស្រាប់អូខេឥឡូវចូលមកដល់ការធ្វើតេស្តសំឡេងម្ដងមុននឹងធ្វើការតេស្តសំឡេងខ្ញុំសូមស្នើឲ្យអ្នកទាំងអស់គ្នាប្រើកាសជំនួសវិញ
ហើយយើងក៏អាចប្រើវាដើម្បីគ្រប់គ្រងទៅលើឧបករណ៍ឆ្លាតផ្សេងៗទៀតជាង196លាន device របស់ក្រុមហ៊ុនផ្សេងៗខុសៗគ្នាដើម្បីឲ្យដំណើរការមុខងារនេះបានយើងត្រូវមាន Wi-Fi រួច download Mi Home App នៅលើ Play Store ឬ App Store សម្រាប់ការបញ្ជាទៅលើឧបករណ៍ផ្សេងៗយើងអាចបញ្ជាតាមទូរស័ព្ទដៃក៏បានហើយមួយវិញទៀតយើងអាចបញ្ជាជាសំឡេងប៉ុន្តែវាអាចនិយាយបានតែភាសាចិនមួយទេ sad ប៉ុន្តែចេះយើងអាចបើក Google Translate មកហើយសរសេរជាភាសាខ្មែរឬអង់គ្លេសនៅការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងហើយ translate វាទៅឧទាហរណ៍ដូចជាបើកអំពូលភ្លើងបើកទូរទស្សន៍ឬបើកម៉ាស៊ីនត្រជាក់ជាដើមហើយបដូរវាទៅជាភាសាចិនទៅហើយនិយាយតាមវាទៅយ៉ាមុននឹងនិយាយយើងត្រូវហៅវាជាមុនសិន小爱同事在开灯小爱同事在打开空调小爱同事我在关掉空调正在为你关闭空调អូខេជាចុងក្រោយសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូនេះកុំភ្លេចជួយ like និង subscribe ផងដើម្បីលើកទឹកចិត្តសម្រាប់វីដេអូថ្មីទៀតបើសិនជាមានចម្ងល់ឬមតិចង់បន្ថែមសូម comment នៅខាងក្រោមជួបគ្នានៅវីដេអូក្រោយទៀតអរគុណ